ញ៉គ្មានជពាក់ណាមរៀលទេរាល់ថ្ងៃនិយាយទៅមើលតែកាយវិការនៃការដេករបស់គេទៅដឹងហើយហើយថ្ងៃគ្មានជពាក់ណាទេដេករដនដាក់ដង្ហាលស្ដាប់ទឹកធ្លាក់នេះស្ទេកធ្លាក់តែពេលណាបិទដង្ហាលគឺទៅដេកអញ្ចឹងមើលគេមើលឯងអញ្ចឹងណាមើលសួនមុខផ្ទះអេងើបសើមឡើងឡើងអីឡើងឡើងប្រូចឡើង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 ក្បាលខូចឡើងឡើងទៅអាដេកញញឹមមួយមើលអាថ្ងៃទុំអញ្ចឹងញ៉ាំកជ្រូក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 ហើយនេះទស្សនភាពព្រឹកឡើងមកផ្កានេះវារីកទាំងកម្មាល់ទាំងកម្មាល់មកនៅធ្លាក់មកតិចទៀតខ្ញុំមានពូជលក់អីណាចង់ទិញអីទិញពីខ្ញុំបាននេះញ៉ាំមើលតិចទៀតពេលភ្លៀងបើភ្លៀងមកមេមកវិញអូនិយាយពីសម្រស់វាស្វាយពេញពេញមុខផ្ទះហ្មងណាហើយមើលខាងផ្ទះនេះនេះឃើញទេផ្កាវាចូលដែរនេះហងៃមុខផ្ទះស្រឡាញ់ជាងគេទៅស្រឡាញ់តែផ្កាហ្នឹងហើយស្រឡាញ់ស្អាតមែនទៅកន្លងអត់តមកក្រេផឹកឡើងអញ្ចឹងណានិយាយពីឡើងស្វាយនេះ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 ផ្កាលើឡើងដើមជើងគោចង់ពេញនេះហើយមលប់ដោយសារផ្ទះខ្ញុំវាបែរមុខទៅរកថ្ងៃអញ្ចឹងបានវាឯងរាល់ថ្ងៃទប់ទប់ដៅបានច្រើននេះកន្លងវាជួយជិតមកហើយមកម្ដងមកព្រួយ3 4តែវាខ្លះគេដេញទៅខ្លះមិនបានដេញម៉ោង10អីហ្នឹងជាំអស់រយអស់លីង។